សួស្តីបងប្អូនទាំងគ្នាបាទនេះគឺជារថយន្ត Kia 2កន្តូឥឡូវយើងមាន promotion ពិសេសបងប្អូនណាបាទពីមុនយើងលក់តម្លៃ22,000ឥឡូវយើង promotion 2000ដុល្លារចុះនៅសល់តែត្រៃតម្លៃ20000ទេបងប្អូនណា025 option GT line ស្អាតណាបងប្អូនណាឥឡូវនេះយើងចូលមក stock កពណ៌តែម្ដងបាទអញ្ចឹង option បងប្អូនណាអត់មានកាត់តម្លាក់អីទេគឺប្រភេទ LED បាទ3គ្រាប់បាទភ្លើង LED មានទាំងអស់ហើយប្រភេទគេហៅ option GT line ស្អាតណាបងប្អូនណាពូកខាងក្នុងអីដូចដូចអាសេរីមុនអញ្ចឹងបាទប្រភេទពូកពណ៌ខៀវបងប្អូនបាទខៀវលាបខ្មៅប្រភេទពូកស្បែកបាទស្អាតណាហើយមាន cruise control ដូចគ្នាបាទនេះ cruise control បាទអញ្ចឹងបងប្អូនបាទចាប់អារម្មណ៍ប្រភេទគៀពីកន្តោបាទស្អាតមែនតើស៊ីសាំងតិចបងប្អូនរឡានសំចៃប្រើធនលក់វិញងាយខាតបងប្អូនណាគៀពីកន្តោនេះគឺជម្រើសដ៏ល្អបងប្អូនណាឡាននេះខ្ញុំហ៊ាននិយាយថាលក់អត់សូវខាតទេទីផ្សារល្អបងប្អូនណាចង់លក់ថ្ងៃណាគេមកទិញដល់ផ្ទះហ្មង ទីផ្សារល្អអត់ងាយខូចជីធនបងប្អូនដឹងហើយបាទបាទគៀពីកន្តោមកនេះហ្នឹងបាទតកូលតែមួយទេបងប្អូនណាបាទហើយយើងលក់ដាច់ទេបងប្អូនបាទអញ្ចឹងប្រភេទពីកន្តោនេះជាឡានរបស់ក្រុមហ៊ុននាំចូលបងប្អូនណាបាទចេញពីកូរ៉េដូចគ្នាប៉ុន្តែឡានរបស់ក្រុមហ៊ុនអញ្ចឹងឡានលក្ខណៈរបស់ក្រុមហ៊ុនគឺជាឡានទិញខ្លាញ់គោពីស្រុកខ្មែរបងប្អូនបាទអញ្ចឹងមានរីដូក្រោយកន្លែងដាក់អីវ៉ាន់ហើយមានកង់សេគួរថែទៀតផងបងប្អូនណាបាទអញ្ចឹងបងប្អូនចំណាំ option GT line គឺដាប់ logo ត្រង់នេះហើយគៀង LED គឺភ្លឺជាប់តែម្ដងហើយបងប្អូនអាចចំណាំនៅផ្នែកខាងមុខគឺមានជាគៀង LED គុជ3បាទអញ្ចឹងអរគុណបងប្អូនដល់គ្នាបងប្អូនអាចរំលោះបានមួយខែត្រឹមតែ108ដុល្លារតែប៉ុណ្ណោះបងប្អូនណាបាទអាចទិញសុទ្ធបងរំលោះឲ្យគឺតម្លៃដូចគ្នាបងប្អូនណាគឺ20000 20000តែម្ដងបាទអញ្ចឹងអរគុណបងប្អូនដល់គ្នាបាទមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់បានអរគុណបងប្អូនដល់គ្នា។